សូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសម្ដេចតេជោបង្ហាញពីការឈឺចាប់42ឆ្នាំមិនអាចបំភ្លេចបានគេមិនអោយយកសពកូនទៅបញ្ចុះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានរំលឹកពីការឈឺចាប់ហួសថ្លែងរយៈពេល42ឆ្នាំដែលមិនអាចយកសពកូនទៅបញ្ចុះក្រោមរបបខូខូប៉ុលប៉ូតសម្ដេចតេជោបានរៀបរាប់លើបណ្ដាញសង្គមនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2018នេះយ៉ាងដូចនេះថាកូនប្រុសដ៏កំសត់របស់ពុកនៅថ្ងៃនេះគឺជាខួប42ឆ្នាំនៃការស្លាប់យ៉ាងវេទនារបស់កូននៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពត10វិច្ឆិកា1976ដល់10វិច្ឆិកាឆ្នាំ2018ពុកនិងម៉ែកូនមិនដែលភ្លេចទេនៅសោតនាដកម្មដែលបានកើតឡើងចំពោះរូបកូនព្រមទាំងពុកនិងម៉ែនោះទេការរៀបចំឡើងនៅភ្នូរបស់កូននិងចម្រៀងអនិច្ចាកូនកំសត់ប្រវត្តិម្ដាយកម្មទំនួញកំសត់ប្រវត្តិវិជាល័យនិងប្រលឹងកំសត់ដែលពុកម៉ែបានធ្វើឡើងក្នុងបំណងរំលឹកដល់វិញ្ញាណក្ខន្ធកូននិងការឈឺចាប់នាពេលនោះសម្ដេចបានបន្តថាពុកនៅចាំបានយ៉ាងច្បាស់ថាក្រោយម៉ោង6ព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ1976ក្រោយពេលកូនប្រសូតចាក់ផ្ទៃម្ដាយកូនគ្រូពេទ្យបានធ្វើឲ្យកូនរបូតធ្លាក់ពីដៃត្រូវនឹងជ្រុងក្រែធ្វើឲ្យកូនបាក់ឆ្អឹងខ្នងធ្លាក់ដល់ដីគាប់ជួនពុកបានធ្វើដំណើរពីភូមិកោះថ្មឃុំទុនលោងទៅដល់មន្ទីរពេទ្យតំបន់ដែលតាំងនៅអតីតអនុវិទ្យាល័យស្រុកមេមត់ម្ដាយកូនឆ្លងទន្លេម្នាក់ឯងដោយមិនមានពុកនៅមើលថែទេពុកមិនបានបំពេញការងារជាប្ដីជាឪពុកទេព្រោះពេលនោះមិនថាតែពុកនោះទេគឺប្រជាជនទូទាំងប្រទេសមានសិទ្ធិតិចជាងសត្វឆ្កែឬឆ្មាទៅទៀតឆ្កែឆ្មាវាមានសិទ្ធិការពារកូនវាច្រើនជាងមនុស្សតែដោយទេវតាបានជួយរៀបចំឲ្យពុកបានធ្វើដំណើរជាមួយមេបញ្ជាការទៅកាន់ស្រុកត្បូងឃ្មុំនាពេលនោះដែលពុកមានឱកាសចូលមើលម្ដាយកូននៅមន្ទីរពេទ្យប្រចាំស្រុកមេមុនសម្ដេចគូបញ្ជាក់ថាភាពតក់ស្លុតបានកើតឡើងចំពោះរូបពុកនៅពេលដែលពុកឈានជើងចូលដល់មន្ទីរពេទ្យហើយត្រូវអ្នកជំងឺដែលសម្រាកជាមួយម្ដាយកូនស្រែកប្រាប់ថារានីឆ្លងទន្លេហើយកូនស្លាប់ហើយពុកប្រឹងរត់ទៅរកកូនឃើញឈាមកូនកំពុងហូរចេញតាមមាត់ពុកប្រឹងស្រែកឲ្យគេជួយដើម្បីសង្គ្រោះជីវិតកូនក្នុងពេលដែលម្ដាយកូនសន្លប់មិនទាន់ដឹងខ្លួននិងមិនទាន់ដឹងថាកូនស្លាប់នៅឡើយអាស្រ័យដោយនៅបន្ទប់ផ្សេងគ្នាពុកអត់ធ្វើអ្វីបានទេកូនពុកបានសុំមេបញ្ជាការខូខូដើម្បីយកសពកូនទៅកប់និងនៅមើលថែទាំម្ដាយកូនក្រោយឆ្លងទន្លេមិនត្រឹមតែមិនបានទទួលការអនុញ្ញាតប៉ុណ្ណោះទេតែពុកត្រូវរងនៅការប្រមាថយ៉ាងធ្ងន់ធ្ងរទៀតផងកម្មសិទ្ធិមនោសញ្ចេតនាក្រាស់មិត្តឯងមិនមែនគ្រូពេទ្យទេបើមិត្តឯងនៅក៏អាកូននេះមិនរស់ឡើងវិញដែរមានពេទ្យយកខ្មោចកូននេះទៅកប់ហើយ
មិនបាច់កប់ខ្លួនឯងទេការងារអង្គការសំខាន់ជាងការងារបុគ្គលឡាសម្ដេចបានបន្ថែមថាឈឺចាប់ណាស់កូនតែពុកត្រូវទ្រាំអត់ធ្មត់ព្រោះការងារដែលពុកត្រូវធ្វើគឺរំដោះប្រជាជនកម្ពុជាទូទាំងប្រទេសចេញពីរបបខូខូនេះពុកពុំមានអ្វីផ្ដល់ឲ្យកូនក្រៅតែពីក្រមាមួយដែលដោះចេញពីកពុកដើម្បីរុំខ្មោចកូននោះទេពុកខំប្រឹងទៅរកម្ដាយកូនដែលទើបនឹងដឹងខ្លួនបន្ទាប់ពីសន្លប់ហើយប្រាប់គាត់ថាកូនស្លាប់ហើយនឹងដាក់ឈ្មោះកូនថាកំសន់ឈ្មោះនេះនៅជាប់ជានិច្ចក្នុងវិញ្ញាណពុកហើយកូនកំសត់នេះហាក់តាមថែរក្សាពុកម៉ែគ្រប់ពេលវេលាសម្ដេចលើកឡើងទៀតថាពួកគេបង្ខំឲ្យពុកចាក់ចែងពីម្ដាយកូននិងខ្មោចកូនទាំងការឈឺចាប់ជាមួយទឹកភ្នែករាប់ម៉ឺនដំណក់3ថ្ងៃក្រោយមកទៅពុកបានការអនុញ្ញាតទៅជួបម្ដាយកូនសារជាថ្មីដែលកំពុងមានជំងឺជាទម្ងន់ដែលខ្មែរយើងនិយមហៅថាសល់សុកពុកត្រូវយកម្ដាយកូនចេញពីពេទ្យដើម្បីឲ្យឆ្មបបុរាណខ្មែរកាយទម្លាក់សុកចេញទៅសង្គ្រោះជីវិតម្ដាយកូនបានពុកសំទោសកូនដែលពុកមិនដឹងថាសាកសពកូនគេយកទៅកប់ឬបោះចោលនៅទីណាព្រោះការងារបន្ទាន់របស់ពុកគឺត្រូវយកម្ដាយកូនចេញពីមន្ទីរពេទ្យទៅព្យាបាលតាមបែបបុរាណវិញពុកពុំមានពេលស្វែងរកសាកសពកូននៅពេលនោះទេសង្ឃឹមថាកូនយកយល់ហើយមកនៅភ្នូដែលពុកម៉ែបានសាងសង់សម្រាប់កូនតាំងពីទសវត្សរ៍ឆ្នាំ1980មករៀងរាល់ពេលដែលពុកនឹកដល់រឿងដ៏ឈឺចាប់នេះទឹកភ្នែកពុកតែងហូរចេញមកនេះជាទឹកភ្នែកនឹកដល់កូនកំសត់ជាទឹកភ្នែកនឹកដល់ការឈឺចាប់លើសពីការអត់ធ្មត់បានរបស់មនុស្សជាទឹកភ្នែកនឹកដល់ប្រជាជនកម្ពុជារាប់លាននាក់ដែលត្រូវពួកប៉ុលពតសម្លាប់និងធ្វើបាបដោយក្រុមគ្រួសារយើងដែរកន្លងមកប្អូនប្រុសប្អូនស្រីនិងក្មួយក្មួយរបស់កូនបានទៅដល់ភ្នូកូនហើយពុកម៉ែក៏បានរៀបចំបាំងស្គាល់ឲ្យកូនផងដែរកូនកំសត់សូមប្រលឹងកូនបន្តតាមថែរក្សាពុកម៉ែប្អូនប្អូននិងក្មួយក្មួយរបស់កូនតទៅទៀតពុកនៅតែសូមការយកយល់ពីកូនដែលមិនបានយកសពកូនទៅបញ្ចុះដោយខ្លួនឯងពុកត្រូវអត់ធ្មត់និងធ្វើតាមបញ្ជារបស់ពួកឃាតករតែការអត់ធ្មត់នោះហើយដែលរក្សាជីវិតពុកនិងម៉ែកូនព្រមទាំងផ្ដល់ឱកាសឲ្យពុករួមចំណែកដឹកនាំចលនាតស៊ូរំដោះជាតិនិងប្រជាជនពីរបបប្រល័យពូជសាសន៍ប៉ុលពតនិងកសាងប្រទេសបានរីកចម្រើនរហូតមកដល់សព្វថ្ងៃសម្ដេចបន្ថែមទៀតថាថ្ងៃនេះគឺជាថ្ងៃឯករាជ្យជាតិខួបលើកទី65ពុកគួរតែសប្បាយប៉ុន្តែការឈឺចាប់បន្តយាយីអារម្មណ៍របស់ពុកជានិច្ចមានតែពេលពុកស្លាប់ប៉ុណ្ណោះទើបអាចបញ្ចប់ការឈឺចាប់នេះបានចានេះគឺជាអត្ថន័យដែលសម្ដេចបានបង្ហោះចូលនៅក្នុងគណនី Facebook របស់សម្ដេចដែលរំលឹកនៅរឿងដែលមិនអាចបំភ្លេចបានគឺជាការឈឺចាប់មួយ
ដែលកើតទៅលើកូនរបស់សម្ដេចកាលពី42ឆ្នាំមុនចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះហើយក៏សូមអធិស្ឋានទៅដល់អស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាបើសិនជាការអានរបស់នាងខ្ញុំមានការលើសលួសក៏ដូចជាខ្វះខាតខុសនៅចំណុចណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នានៅក្នុងឱកាសបងអំទូកប្របីនីជាតិយើងខាងមុខនេះសូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលា